ចំនួន115ដងឆ្នះចាក់ហើយទឹកទី1ចាប់ដើមរឿងសភ័ណ្ឌបង្គោលក្រហមអូប៉សថវិសិទ្ធបង្គោលខៀវដណ្ដើមខ្សែក្រវ៉ាត់រាប់ជួបគ្នា3 4 ដងហើយឥឡូវជួបគ្នាលើកទី5មកតាមការបញ្ជាក់ពីការជួបគ្នារបស់កពីបាច់ជើងកញ្ចឹងកពីរឿងសភ័ណ្ឌអូប៉ធ្វើយកតែទៅបាច់ជើងម្ដងទៀតរបស់រឿងសភ័ណ្ឌអូប៉លេងយកហើយគាត់ជើងទៅ3ខាងលើវិញពីរឿងសភ័ណ្ឌដៃរបស់រឿងសភ័ណ្ឌគឺធ្ងន់ក៏ប៉ុន្តែកុំភ្លេចការវាយកាត់របស់អូប៉ដែរកន្លែងនេះគឺរអិលជើងទេរអិលជើងដួលទេបន្តការប្រកួតមួយគឺធ្ងន់នៅច្បាស់ដូចគ្នាទេរឿងសភ័ណ្ឌចាញ់ទៅពោះអូប៉បន្តិចអូប៉ឈ្មោះពិតប្រកបរបស់គាត់គឺអូឡានបាទអូឡានពួកកណ្ដាលគឺអូប៉ក្រោយពេលសាប្រហែលស្នៀបដើមទីហើយឥឡូវរៀងតោះលៀនតិចសល់មួយអស់1នាទីហើយនៅក្នុងទឹកទី1យកហើយកញ្ញូចពីអូប៉គាត់ជើងក្រោមពីអូប៉រឿងសភ័ណ្ឌវាយចូលពីដៃរឿងសភ័ណ្ឌទៀតថយតាមដំណើរបាទឆ្វេងរបស់រឿងសភ័ណ្ឌនឹងគឺទៅមុនមកបាទដូចរទះអញ្ចឹងទៅមួយដូចថ្មគេតាមមិនផុតគាត់តែរងបាទគាត់ផ្ទុកនឹងការរងពីដៃរឿងសភ័ណ្ឌហ្នឹងក៏ធ្ងន់មិនស្ទើរដែរគាត់ក្រោមរឿងសភ័ណ្ឌក៏ឆ្មាក់ចូលទៅវិញវាយម្ដាយគាត់មកជើងអូប៉ថយផុតស្ដាំម្ដាយរបស់អូប៉បានពេញល្អណាស់ហើយក៏តបទៅវិញពីរឿងសភ័ណ្ឌដែរតែគិតបន្តិចទៅអូឆ្វេងវិញពីរឿងឆ្វេងទៀតជង្គង់តែរឿងសភ័ណ្ឌបានកាយមួយនាទីចុងក្រោយបាត់ជាប់បាត់ពេញល្អណាស់ចុះតែឆ្វេងតែជង្គង់សភ័ណ្ឌស្ដាប់ឆ្វេងជម្រាបលោកឆ្វេងពេញមួយហើយឆ្វេងពេញឆ្វេងតាមធាក់កុំឆ្វេងពេញមួយទៀតចូលទៅជង្គង់កាត់ឯនេះវាយខាងថៃប៉ុន្តែបែកខ្លួនឯងអូប៉គាត់ពូកែទប់គប់គាត់ពូកែកាត់អូប៉កាត់គាត់តែឈាមស្រោចមុខរឿងសភ័ណ្ឌហើយឡើយនេះគឺអូប៉នៅស្ងៀមបន្តិចសិនឆ្ងាស់របស់គាត់កំពុងដែរបាទត្រូវប្រមាណដៃរបស់រឿងសភ័ណ្ឌអញ្ញាកណ្ដាលកំពុងតែពិនិត្យស្ថានភាពរបស់រឿងសភ័ណ្ឌតែអាចបន្តការប្រកួតទៀតបាននោះក៏យ៉ាងណាខណៈដែលពេលវេលាកំពុងតែដើរថយក្រោយជិតចប់ទឹកទី1ទៅហើយដែរនោះរឿងសភ័ណ្ឌតែបានឈាមប៉ុណ្ណេះហើយជាគាត់ខ្លួនយឺតបាទត្រង់នេះគឺចូលឆ្វេងម្ដាយរបស់រឿងសភ័ណ្ឌពេញល្អណាស់បាទហើយក៏តាមវាយឆ្វេងថែមទៀតហើយក៏តាមវាយឆ្វេងថែមទៀតហើយអូប៉មនឹងគាត់កាត់ពីងកាល់បាទដែលធ្វើឲ្យរឿងសភ័ណ្ឌបែកបាទបាទជាបន្តដំណើរមកដល់ទឹកទី2សិនបាទពួកអ្នកទាំងពីរមានរង្វាន់មកជាបន្តខ្ញុំបាននឹងជម្រាបជូនពេលក្រោយឥឡូវចូលដល់ទឹកទី2ព្រោះថារឿងសភ័ណ្ឌកំពុងតែខ្នក់ខ្នាញ់ទៅលើអូប៉ដែលបង្កឲ្យមានរបួសគាត់ឆ្វេងរបស់រឿងសភ័ណ្ឌអូប៉នៅមួយព្រោះគេខ្ពស់ល្អគេរកចាំមុនបាទរឿងសភ័ណ្ឌវាបន្ទាត់ក្រោមពីអូប៉ហើយសភ័ណ្ឌគាត់ឆ្វេងទៅវិញបានខ្ពស់ណាអូប៉រងជាប់ជៀសមកឆ្វេងបន្តិចវាយមិនសូវរត់ប្រមាណទេតែពីបាទពេលច្រើនគឺតតាំងគ្នាមិនសូវកម្រើកទៅឆ្វេងទៅស្ដាំប្រមាណទេខកស្ដាំទៅឆក់ជើងមកវិញទៅរឿងសភ័ណ្ឌគាត់ក្រោមបៃលើទៅវិញតាមថែមទៀតអូប៉ក៏ដកថយរឿងសភ័ណ្ឌក៏មិនទាន់វិញកាប់ចានមកជើងរបស់អូប៉រឿងសភ័ណ្ឌរងជាប់ឆ្វេងបាត់ពេញទៅហើយពីរឿងសភ័ណ្ឌបាត់ដៃបាញ់ទៅល្អណាស់ឥឡូវនេះអូប៉ដែលសាច់ចំហកឲ្យរឿងសភ័ណ្ឌបានឱកាសក៏ប៉ុន្តែរឿងសភ័ណ្ឌនឹងតែប្រើកណ្ដាប់ដៃឆ្វេងរបស់ខ្លួនបានល្អដដែលអូប៉ដើរចូលពីក្រោមស្បាក់ស្ដាប់គាត់ពីដៃ3ដៃរបស់រឿងសភ័ណ្ឌប្រងតែសើចទេជង្គង់កាត់របស់អូប៉ចូលមកជង្គង់ប្រងតែវាយឆ្វេងអូប៉ដាក់កណ្ដាប់ដៃជន់មកជើងរបស់អូប៉ធាក់ថែមរឿងសភ័ណ្ឌវាយដៃសើចឆ្វេងអូប៉ថយផុតគាត់ស្ដាប់ទៅវាយឆ្វេងទៅវិញឆ្វេងតែទៀតវិញតាប់ទៅវិញទៀតអូប៉រអិលជើងដួលទេបាទបាក់កណ្ដាលផ្លូវនៅក្នុងទឹកទី2ចូលគៀកបាក់ជង្គង់វិញចូលឆ្វេងវិញពីរឿងសភ័ណ្ឌជង្គង់អូប៉កាច់ជង្គង់អូប៉ជង្គង់ពីក្រោយទៀតកាច់គឺរឿងសភ័ណ្ឌធ្វើឈាមបាត់ហូ
ទៀតហើយបាទអាញាកណ្ដាលមើលស្ថានភាពនេះនៅប្រកួតបានហើយតិចដាប់ឆ្វេងបាត់សោយបាត់ទៀតកែងបត់កាត់ពីអូប៉ូទៅវិញដែរគោលដៃចេញគាត់ឆ្វេងដៃជិតទៅសងឆ្វេងដៃទៅវិញចូលពួរជិះពួរអូប៉ូអាញាកណ្ដាលខួតបន្តិចជាមក៏ហូរមកទៀតហើយពេលវេលានៅដល់ជាង50វិនាទីទៀតបន្តការប្រកួតចាក់ទៅគប់ពីអូប៉ូរឿងទៅបត់វាយឆ្វេងដល់គួនគោលដៃឆ្វេងដល់គួនវិញពីរឿងសំពួនជុំគួនអូប៉ូវិញបើវាយដល់ខ្លួនអូប៉ូហេងសុយអាចគាំងក៏ប៉ុន្តែរឿងសំពួនរកឱកាសវាយមិនងាយបានទេអូប៉ូនេះក៏ថាវាយដល់បោះជុំគួនពីអូប៉ូឆ្វេងដល់ខ្លួនពីរឿងសំពួនចាក់ទៅគួនវិញជុំគួនដែរចាក់ទៅគួនត្រង់ពីអូប៉ូជុំគួនសំពួនកាត់ទៅរឿងសំពួនដួលបាទចុងទឹកទី2ហើយហើយគេដល់ចូលឆ្វេងពេញរឿងសំពួនស្ដាប់ថែមទៀតជុំគួនបោះកាត់ពីអូប៉ូជុំគួនសំពួនកំពុងកាប់ដូចញ៉ាច់ខ្សែជំនាញប្រកួតរបស់នៅទាំងពីរយកមកមើលនៅចំណុចត្រង់នេះដែលរឿងតាភ័ណ្ឌតាំងឃុំដើរចូលហើយសើស្ដាំមួយដៃក៏ប៉ុន្តែអូប៉ូក៏បីកែងកាត់បានមុនរឿងតាភ័ណ្ឌដូចតែព្យាយាមបាទវាយដៃឆ្វេងរបស់ខ្លួនមកលើមុខរបស់អូប៉ូបីឆ្វេងបីបិទគុំយ៉ាងណាក៏រឿងតាភ័ណ្ឌព្យាយាមបីបំបីឃុំអូប៉ូព្រោះអូប៉ូចង់លេះឡាបាទបីយ៉ាងណាក៏អូប៉ូនេះកន្លែងនេះគាត់បាត់កែងកាត់បានមួយទៀតកែងទៅវិញដែររបស់រឿងតាភ័ណ្ឌបាទជាអ្វីដែលអ្នកទាំងពីរកំពុងតែព្យាយាមប្រើស្នៀតអ្នកទាំងពីរបើនិយាយទៅគឺដៃល្អបាទឯអូប៉ូបានកែងហើយនឹងជង្គង់បាទឥឡូវយើងបន្តដំណើរមកដល់ទឹកទី3រវាងរឿងសម្ព័ន្ធបង្គោលក្រហមរបស់កម្ពុជានិងអូប៉ូសថវិសិទ្ធរបស់ថៃបាទការប្រកួតនៅដើមខ្សែក្រវ៉ាត់អ្នកទាំងពីរនេះធ្លាប់ជួបគ្នាច្រើនដងហើយចឹងការជួបគ្នាលើនេះកាន់តែពិសេសជាងរាល់ដងក្នុងការដើមខ្សែក្រវ៉ាត់អូយឆក់ម្ដាយស្ដាំល្អមែនពីអូប៉ូឆ្វេងម្ដាយទៅវិញអូប៉ូគេផុតខំវិញឡើងពេញមុខរឿងសម្ព័ន្ធតែម្ដងទុកក្រោមពេញលើកាត់ទៅវិញថយមួយរឿងតាភ័ណ្ឌថយមួយអូប៉ូក៏យកមួយដែរយកមួយទៅណាចេញមុនកិច្ចតែគាត់ឆ្វេងកាប់ចានពីរឿងតាភ័ណ្ឌត្រូវមិនបានពេញទេអូប៉ូក៏លៀសទៅចូលឆ្វេងម្ដាយជារបស់រឿងតាភ័ណ្ឌបានពីរដៃរឿងតាភ័ណ្ឌក៏ដកថយអូប៉ូចូលគៀកបៃកែងរឿងតាភ័ណ្ឌចាប់អោបកាត់បានមុនហើយក៏បោកគ្នាដួលខាងរឿងតាភ័ណ្ឌ1នាទីកន្លងបន្តិចក្នុងទឹក3ឆ្វេងម្ដាយវាយភ្ញាក់ឃុំពីរឿងតាភ័ណ្ឌទៅលើអូប៉ូក៏ញួរជង្គង់បន្តិចកាប់ចានជើងកុំតាមវាយឆ្វេងពីរឿងតាភ័ណ្ឌហើយអូប៉ូក៏រុញតាភ័ណ្ឌឲ្យដួលម្នាក់ឯងម្ដងទៀតបាត់ក្បាលពោកកាន់តែធំទៅដែរអូប៉ូថយរសារចំហជប់ឆ្វេងពីរឿងតាភ័ណ្ឌខ្លួនល្អតែរងដៃជាប់លោឆ្វេងដល់ទៀតអូប៉ូញញឹមតិចចូលបាច់ចូលឆ្វេងពេញដៃមករឿងតាភ័ណ្ឌចាប់ញឹមអូប៉ូរឹតតែម្ដងអូកាត់បានល្អមែនទែនរឿងតាភ័ណ្ឌបន្តការប្រកួតទៀតតែអូប៉ូយកខ្លួនដល់យកឆ្វេងបាត់គប់ជាប់លើនេះបាត់គប់ជាប់អូប៉ូចូលកាប់ចានមកយើងទៀតជើងវិញពីរឿងតាភ័ណ្ឌឆ្វេងបាត់ពេញពីរឿងតាភ័ណ្ឌទៅលើដល់ខ្លួនជុកអូប៉ូកាច់ជុករឿងតាភ័ណ្ឌជុកអូប៉ូគង់ទៅវិញទៅមកទេតែវិធីនៃការវាយកាត់ទាត់កាត់របស់អ្នកទាំងពីរពិតជាព្រីព្រួយមែនបច្ចេកទេសដ៏ប៉ិនប្រសប់នៃការវាយកាត់បាទឆ្ងាញ់ត្រង់កន្លែងវាយកាត់ឆ្វេងទៅគប់ឆ្វេងទៅវិញរកជាប់គុំទៅគ្នាដែរទេឆ្វេងទៅទៀតពីរឿងតាភ័ណ្ឌកែងឆ្វេងពីរឿងតាភ័ណ្ឌជុកអូប៉ូជុកតាភ័ណ្ឌជុកអូប៉ូបាទចាក់ទៅចាក់មកទេអូនៅពេលវេលាជាង20វិនាទីទៀតក្នុងទឹកទី3អូប៉ូដាក់ចូលតាភ័ណ្ឌគាត់ចិត្តជើងក្រោមពីខាងលើអូប៉ូតកងបានហើយតែរឿងតាភ័ណ្ឌតកងចាប់វិញឲ្យគាត់ទៀងមកទំនៀមធ្វើឲ្យលោកអាន់កាមេរ៉ាទៅបាយចេញពីគ្នាល្អណាស់ទឹក3នេះគឺស៊ីសងទៅមកបានល្អអូប៉ូដាក់ចូលឆ្វេងហើយក៏រូសកែងឆ្វេងពីរឿងតាភ័ណ្ឌជង្គង់អ្នកមួយគៀកជើងក្រោមបោករឿងតាភ័ណ្ឌបានម្ដងទៀតបាទហើយ9គីឡូក្រាមនេះជាការទាត់មួយជើងកាប់កញ្ចឹងកតែគ្រាន់តែបែរមកវិញដៃរបស់រឿងតាភ័ណ្ឌក៏បុកមកកែងទប់ទៅវិញដែរហើយក៏រុញគ្នាឲ្យដួល
បាទឥឡូវយើងមកទស្សនាទឹកទី4រវាងរឿងសផនបង្គោលក្រហមនិងអូប៉ោសថវិសិទ្ធបង្គោលខៀវនៅដើមខ្សែក្រវ៉ាត់គោជុលរុញមួយទៅគាត់ក្រោមមកវិញគាត់ក្រោមមកវិញតែពីរឿងសផនហើយតិចរឿងសផនបកកែរឿងតែគេមកអីគឺទៅនឹងបានចលោដៃក៏គាត់កាប់ខាងលើអូប៉ោទៅបាច់ជើងវិញពីអូប៉ោអូយបាទមិនត្រូវដូចជាបច្ឆាមុខតិចក៏មិនបានពេញពេកគាត់ឆ្វេងធួនណាស់ពីរឿងសផនតែរោគជាប់ហើយកែងរៀងខ្លួនចង្គង់រៀងខ្លួនកែងមួយទៀតអូប៉ោចាប់រឿងសផនក៏ចាប់ទៅវិញដែរចេញក្រៅសង្វៀនបែកហើយបែកធំបន្តិចហើយបាទអញ្ញាកដាលក៏ពុំតែមើលសិនអូយឡើងជ្រៅហើយរៀងវែងសង្ឃឹមថាមិនអីទេសង្ឃឹមថាអូប៉ោអាចតស៊ូបានបាទសង្ឃឹមថាអូប៉ោអាចតស៊ូបានអញ្ញាកដាលពិនិត្យមើលនេះកន្លែងណាដែលគាត់បូតគ្នានេះបាទថយតិចឥឡូវបន្តការប្រកួតសិនមកកុំឲ្យខាតពេលបន្តការប្រកួតកែងរៀងខ្លួនគាត់ឆ្វេងតែពីរឿងសផនអូប៉ោក៏លេងខ្លួនដែរចូលកែងរៀងខ្លួនកែងមួយទៀតពីរឿងសផនរឿងសផនក៏បែកវិញដែរឥឡូវរឿងសផនបែកធំកែងពីរឿងសផនអូប៉ោតាមចាប់បែកពីរឿងសផនអូយបែកទៅវិញទៅមកធំរៀងខ្លួនមានស្នាមរបួសបាទបន្តការប្រកួតលោកទៅជាប់ហើយមករឿងសផនចូលរៀងខ្លួនហើយអូប៉ោចូលទៅវិសិទ្ធ4អូប៉ោចូលទៅវិសិទ្ធដាក់គុំហើយរឿងសផនចូលไปបាត់ទៅហើយអូ4ហើយនេះជាការលោតមកខុសទំនងហើយរឿងសផនក៏បាត់មួយកេងចុងក្រោយដួលអូប៉ោឲ្យចន្លោះធំតែម្ដងងើបមិនទាន់រួចទេបាទអញ្ចឹងយើងរងចាំស្ដាប់លទ្ធផលប្រកាសជាផ្លូវការនៅពេលបន្តិចទៀតនេះបាទហើយក៏ទុកពេលវេលាឲ្យអូប៉ោសថវិសិទ្ធប្រមូលស្មារតីឡើងវិញប្រមូលស្មារតីដើម្បីចូលរងចាំប្រកាសលទ្ធផលធ្វើ